Thank you.
តោះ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 បងប្អូនជួយសៀជួយសៀឆ្អិនហើយបងប្អូនណាឆ្អិនហើយឆ្អិនហើយឡើងស្រួយស្ញោកតំណងណាធានាអត់ស្រួយអត់យកលុយណាអត់ស្រួយអត់យកលុយទេតោះតោះខ្ញុំជួយแชร์មួយមើលបងប្អូនជួយแชร์ឲ្យអ្នកមួយមកណា